នៅថ្ងៃដែលដីក្តៅមួយបែនក៏បានប្រែក្លាយជា upgrade ហើយក៏បានគ្រប់គ្រងលើម៉ូតូមួយដែលចាប់ចោលបែនក៏បានបញ្ចេញអាវុធមុតស្រួចចេញពីម៉ូតូនោះក៏បានចាក់ទម្លាយកង់ឡានចោលនោះរហូតដល់បលិសចាប់ចោលនោះបានបន្ទាប់ពីនោះបែនក៏បានឃើញឡានការ៉េមួយដោយក្នុងខ្លួនក៏ពុនតែក្លៀនផនហើយក៏បានចូលទៅក្នុងឡានដឹកការ៉េនោះហើយក៏បានឆ្លងជំងឺផ្ដាសាយនៅរដូវក្តៅយ៉ាងធ្ងន់ធ្ងរកណ្ដាលផាម៉ាក៏បានវាស់កម្ដៅក្នុងខ្លួនរបស់បែនកម្ដៅរបស់បែនគឺកាន់តែក្ដៅហើយជីតារបស់បែនក៏បាននាំពួកគេដើម្បីទិញគ្រឿងផ្សំដើម្បីធ្វើជាថ្នាំត្រជាក់ឲ្យទៅបែនគេដើម្បីអ្នកបន្ទាប់ទៅទិញថ្នាំហើយក៏បានតែមើលវិធីជប់លៀងពេលនោះក៏ឃើញមានការកំហុសចាក់ចម្រិតនៅកន្លែងវិធីជប់លៀងដោយមានអូរ៉ោបរទេសម្នាក់ដែលអាចគ្រប់គ្រងលើសត្វអឹតយ៉ាងនោះហើយគាត់ក៏បានចាប់នារីម្នាក់ហើយក៏បានបញ្ជាសត្វអឹតរបស់គាត់ទៅវាមនុស្សនៅទីនោះបែនក៏បានប្រែក្លាយជាអេលៀនតែដោយសារតែបែនមានជំងឺបេះសាយបែនមើលអីមិនឃើញនោះទេក៏បានដាក់បុករបស់របរពេញទីនោះក្រែងផាម៉ាក៏បានយកថ្នាំនោះឲ្យទៅបែនតែមើលទៅបែនរបស់យើងរៀបចូលមួយរួចចេះដោយសារថ្នាំនោះមិនធំក្លិនពេកបញ្ញាតាចៅក៏បានចូលក្នុងអាគារមួយហើយក៏បានឃើញនារីម្នាក់ដែលជុំបោទេម្នាក់នោះក៏បានចាប់មកកំរងវិញនោះជុំបោទេម្នាក់នោះក៏បានមកដល់ហើយក៏បានធ្វើការប្រយុទ្ធជាមួយនឹងបែនបែនពិបាកទប់ទល់ឌីហាដោយសារសារ៉ាត់នោះមិនខំឈឺពេកការប្រយុទ្ធគ្នាចុះឡើងក៏ធ្វើឲ្យកន្លែងអាគារនោះបាក់បែកប៉ុន្តែម្នាក់សុទ្ធតែមានសុវត្ថិភាពជុំបោទេម្នាក់នោះចាញ់ពីបែនក៏បានចាក់ចេញពីទីនោះក្រែងផាម៉ាក៏បាននាំចៅរបស់គាត់ទៅរោងចក្រនុយក្លេអាមួយនៅពេលនោះក៏បានជួបជាមួយនឹងជនបរទេសម្នាក់នោះម្ដងទៀតជនបរទេសម្នាក់នោះក៏បានប្រាស្រ័យអត់រួមពតជាមួយគ្រូណែធ្វើជាអើក្រោះបែនក៏បានផ្លាស់ប្ដូរទៅជាតម្រងផ្សេងៗដើម្បីដោះស្រាយជាមួយសារ៉ាអត់ដែលគ្រប់គ្រងសារ៉ាអត់ដោយសេរីប៉ុន្តែជនបរទេសដែលឆ្លងមេរោគផ្ដាសាយមិនអាចបង្ហាញថាមពលខាងវិញ្ញាណរបស់ពួកគេបានទេហើយសម្បិតតែអណ្ដាតភ្លើងរបស់បែនក៏ប្រែទៅជាទឹកកកហើយទីក្រុងនេះក៏ស្ថិតនៅក្នុងគ្រោះថ្នាក់នៃបន្ទូលនុយក្លេអាហើយពេលនោះបានក៏បានប្រាថ្នាពុតរបស់ខ្លួនក៏ធ្វើឲ្យនុយក្លេអ៊ែរនោះបានកកពេលនោះជនបរទេសម្នាក់នោះក៏បានមកដល់បានក៏បានប្រាថ្នាពុតរបស់ខ្លួនក៏ធ្វើឲ្យជនបរទេសម្នាក់នោះបានកកកំរងពេលជីឡានយើងនៅឃើញសត្វអត់ជាច្រើនមួយស្ទុះមកយើងឃើញជនបរទេសម្នាក់នោះគឺគាត់មិនទាន់ស្លាប់នោះទេពេលនោះបានក៏បានបោះឆ្នាំនោះចូលទៅក្នុងទឹកហើយសត្វអត់នោះក៏បានហោះទៅតាមហើយក៏បានសាប់អត់រលីងទៅហើយជនបរទេសម្នាក់នោះក៏លែងមានអំណាចទៀតចឹងក្រោយបែរអ្នកតាចាស់ក៏បានទាត់ជនបរទេសនោះចេញពីលើឡាន